ជំរាបសួរពុកម៉ែបងប្អូនទាំងអស់គ្នា បាទដោយសមម្ដងអញ្ចឹងថ្ងៃនេះផងដែរ Channel របស់ខ្ញុំបាទបាននាំយកនៅរថយន្តដែលមានតម្លៃពិសេសពិសេសតម្លៃធូរធូររួមទាំងគុណភាពល្អល្អម៉ាស៊ីនប្រអប់លេខល្អបាទឡានស្អាតដើម្បីយកមកចែកជូនជាព័ត៌មានទៅដល់បងប្អូនទាំងអស់គ្នាផងដែរបងប្អូនកំពុងទស្សនានេះគឺជាប្រភេទរថយន្ត Camry បាទគឺជាប្រភេទឡានបាឡែនណាបងប្អូនដែលយើងបងប្អូនយើងបាទគឺថាស្គាល់ជាឡានបាឡែនបាទបាឡែនគឺជាឡានមួយដែលមានរូបរាងស្រស់ស្អាតមែនតើបងប្អូនរចនាឡើងមកគឺត្រូវចិត្តបាទស័ក្តិសមជាមួយនឹងបងប្អូនប្រជាជនកម្ពុជាយើងមែនតើហើយមួយវិញទៀតនោះគឺបាឡែនគឺជាឡានដែលសន្សំសំចៃបានច្រើនមែនតើបាទគឺថាស៊ីសាំងតិចដូច្នេះហើយទាំងរូបរាងបាទទាំងសន្សំសំចៃបានជាពិសេសដូច្នេះហើយទើបបងប្អូនកម្ពុជាយើងគឺចូលចិត្តបាទនឹងនិយមប្រើបាឡែនទោះបីជាយូរឆ្នាំហើយក៏នៅតែចូលចិត្តប្រើបាឡែនដែរបងប្អូនអរគ្នាបាទការ៉ាស់ឡានយើងខ្ញុំគឺលក់តែឡានស្អាតស្អាតឡាននៅសំណុំស៊ីនឡានអត់កាត់តអត់ដូរពណ៌ឡានមានពន្ធត្រឹមត្រូវបងប្អូនអរគ្នាបងប្អូនឃើញតម្លៃធូរកុំគិតថាឡានយើងខ្ញុំគឺជាឡានកាត់តបាទឡានមានបញ្ហាអីនោះគឺមិនមែនទេបងប្អូនដោយសារតែខាងយើងខ្ញុំព្យាយាមមែនតែនបាទព្យាយាមស្វះស្វែងរកឡានណាដែលមានតម្លៃធូរធូរហើយមួយវិញទៀតនោះគឺគុណភាពល្អទៀតដើម្បីយកមកចែកជូនទៅដល់បងប្អូនអរគ្នាជ្រាបជាព័ត៌មានដើម្បីបានយកទៅប្រើប្រាស់ផងដែរដោយសារតែក្រាស់ឡានរបស់ខ្ញុំគឺលក់តែឡានស្អាតស្អាតឡានដែលមានតម្លៃធូរធូរហើយប្រជាពិសេសនោះគឺខាងខ្ញុំគឺលក់ឡានដោយភាពស្មោះត្រង់លក់ដោយទំនុកចិត្តដូច្នេះគឺមានបងប្អូនជាច្រើនគាត់តែងតែគ្រប់គ្រងដល់ក្រាស់ឡានរបស់ខ្ញុំបាទបាទថាក្រាស់ឡានរបស់ខ្ញុំបាទគឺនិយាយម៉ាត់ណាម៉ាត់នឹងឡានស្អាតគឺឡានគឺថាឡានស្អាតឡានមិនស្អាតគឺប្រាប់ថាមិនស្អាតដើម្បីឲ្យបងប្អូនយើងមកមើលកុំឲ្យខកជើងដូច្នេះហើយទើបក្រាស់ឡានរបស់ខ្ញុំបាទជាច្រើនឆ្នាំមកនេះគឺថាអាចឈរជើងបានយ៉ាងមាំបាទនៅលើទីផ្សារលក់រថយន្តមួយទឹកមួយទឹកអញ្ចឹងណាបងប្អូនទាំងអស់គ្នាបាទដូច្នេះបងប្អូនកុំមានការព្រួយបារម្ភឬក៏កុំបារម្ភទៅលើថាក្រាស់ឡានរបស់ខ្ញុំគឺអឺនិយាយដោយមិនស្មោះត្រង់គឺថាក្រាស់ឡានរបស់ខ្ញុំគឺលក់ដោយភាពស្មោះត្រង់លក់ដោយទំនុកចិត្តជូនទៅដល់បងប្អូនទាំងអស់គ្នាបាទដូច្នេះទើបក្រាស់ឡានរបស់ខ្ញុំអាចឈរជើងបានយូរឆ្នាំបាទបានច្រើនឆ្នាំមកដល់សប្តាហ៍ថ្ងៃនេះផងដែរអ្វីដែលកាន់តែពិសេសទៀតនោះគឺថារថយន្តមួយគ្រឿងនេះពុំធ្លាប់មានប្រវត្តិដាក់ហ្គាបាទអត់ធ្លាប់មានប្រវត្តិកែដាក់ហ្គាអ្វីទេបងប្អូនអរគ្នាគឺថាប្រព័ន្ធភ្លើងគឺនៅសំណុំធាតុដើមទាំងអស់បាទនិយាយទៅគឺខាងយើងខ្ញុំលក់តែឡានល្អល្អឡានដែលសំណុំសំណុំទេបងប្អូនអរគ្នាគឺជាប្រភេទឡានដែលមានបុកប៉ាឡានអត់កាឡាប់អត់កាត់តអត់ស្ងោរបដូរពណ៌ចំពោះទឹកថ្នាំឡាននេះវិញគឺនៅ90%ឡានបងប្អូនអរគ្នាបាទគឺជាប្រភេទឡានស្អាតបាទគឺលំដាប់មេឡានហើយគឺជាប្រភេទឡាន Grade A បងប្អូនទាំងអស់គ្នាបាទទិញយកទៅប្រើប្រាស់គឺពិតជាមិនខកបំណងទេពីព្រោះថាទាំងយើងទាំងគេគឺសុទ្ធតែចង់បានឡានស្អាតស្អាតដើម្បីយកប្រើប្រាស់ពីព្រោះបញ្ជាក់ជូនឡាននេះគឺអត់មានដែរប្រព័ន្ធដាក់ហ្គាសទេបងប្អូនអរគ្នាបាទបានក្រោមអត់ពុកអត់ច្រេះគឺជាប្រភេទឡានស្អាតបាទមួយតួតែម្ដងបងប្អូនទាំងអស់គ្នាពីព្រោះលុយដែលយើងខំសន្សំរកមកគឺពិបាកណាស់គឺយើងខិតខំប្រឹងប្រែងតស៊ូដូច្នេះហើយយើងមិនចង់បាទប្រើយកលុយនោះយកមកប្រើប្រាស់ទិញរថយន្តយកមកប្រើប្រាស់ហើយគឺបែរជាមិនសមបំណងមិនសមប្រកបនោះទេគឺធ្វើឲ្យយើងមានវិបរិសារីនិងស្ដាយក្រោយផងដែរដូច្នេះខ្ញុំយល់អារម្មណ៍បងប្អូនទាំងអស់គ្នាពីព្រោះខ្ញុំក៏ជាអ្នកប្រើប្រាស់រថយន្តម្នាក់ដែរដូច្នេះគឺខ្ញុំលក់តែឡានស្អាតស្អាតបាទឡានដែលមានគុណភាពល្អអ្វីដែលកាន់តែពិសេសនោះគឺថាតម្លៃវិញគឺរឹតតែពិសេសទៀតបងប្អូនអរគ្នាចំពោះរថយន្តមួយគ្រឿងនេះខ្ញុំធានាថាគឺថាល្អហើយតម្លៃធូរទៀតគឺពិតជាធូរខ្លាំងមែនទែនដូច្នេះបងប្អូនទាំងអស់គ្នារួសរាន់ឡើងវឺតវឺតបាទអាចតាក់ទងមកដោយសារតែម្ចាស់ឡាននេះគឺគាត់ប្រញាប់លុយគាត់ចង់ដូរសេរីបាទគាត់ចង់លក់ឡានជាបន្ទាន់ដូច្នេះហើយគាត់ជួយឲ្យខ្ញុំជួយផ្សព្វផ្សាយដើម្បីឆាប់បានទៅដល់ដៃរបស់បងប្អូនអរគ្នាជ្រាបជាព័ត៌មានផងដែរបាទចំពោះរថយន្តនេះគឺម្ចាស់ឡានគាត់អត់សូវបានជិះទេគឺគាត់អ្នកធ្វើការគឺគាត់ទិញមកទុកចោលបាទដូច្នេះបងប្អូនអរគ្នារួសរាន់ឡាអាចមកពិនិត្យមើលឡានផ្ទាល់ហើយក៏អាចបើកបរសាកល្បងផងដែរ ថាតើរថយន្តនេះមានគុណភាពយ៉ាងម៉េចដែរដោយអ្វីដែលខ្ញុំនិយាយដែរឬទេបាទបងប្អូនអរគ្នាគឺចំពោះឯកសាររថយន្តនេះវិញគឺអឺមកកាផ្លេមួយឈុតតែម្ដងគឺត្រឹមត្រូវមានពន្ធស្របច្បាប់ទាំងអស់បាទគឺអត់មានការក្លែងបន្លំអត់មានការធ្វើឯកសារឡានឡើងវិញទេបាទគឺឯកសារឡានគឺនៅច្បាប់ដើម original 100%ផងដែរបាទបងប្អូនទាំងអស់គ្នាបាទបានដឹងហើយគឺថារថយន្តនេះគឺជាប្រភេទបាឡែនបាទដែលយើងហៅថាបាឡែននោះបាទគឺថាឡាននេះគឺប្រទេសកម្ពុជាយើងគឺពិតជាអឺមានការចាប់អារម្មណ៍ក៏ដូចជាមានការចង់ប្រើប្រាស់ខ្លាំងដូចគឺថាយើងទៅមើលនៅលើតាមដងផ្លូវគឺសុទ្ធតែបាឡែនបាទគឺអឺប្រជាជនកម្ពុជាយើងគឺចូលចិត្តប្រើមែនទែនបងប្អូនទាំងអស់គ្នាបាទគឺថាឥឡូវមកដល់ខែភ្លៀងហើយបងប្អូនអរគ្នាអាចរួសរាន់ទៅបាទគឺអាចប្រមើលរថយន្តមួយគ្រឿងនេះបានដើម្បីប្រើប្រាស់ជាលក្ខណៈគ្រួសារក៏ត្រូវប្រើប្រាស់ដើម្បីបម្រើការងារផ្សេងផ្សេងចុះខេត្តចុះចកាបាទក៏បានបាទពីព្រោះរថយន្តនេះគឺជើងក្រោមហាប់ល្អស៊ីសាំងតិចផងដែរដូច្នេះហើយទើបជាប្រជាជនកម្ពុជាយើងគឺចូលចិត្តប្រើមែនទែនបងប្អូនទាំងអស់គ្នាហើយពេលដែលបងប្អូនចង់លក់វិញក៏វាមិនសូវខាតឬក៏ខាតតិចតួចផងដែរបាទមួយវិញទៀតបើសិនបើបងប្អូនដែលមានឡានចង់លក់បន្ទាន់ចង់លក់ដូរសេរីឬក៏មានតម្រូវការចង់ប្រើប្រាស់សាច់លុយជាបន្ទាន់ឬក៏យកទៅបង់ធនាគារឬក៏ប្រើប្រាស់អ្វីផ្សេងផ្សេងតម្រូវការផ្សេងផ្សេងអាចតាក់ទងមកខ្ញុំបានបើសិនជាចង់លក់ឡានបន្ទាន់គឺបងប្អូនអាចចូល chat បាទក៏ដូចជា comment ខាងក្រោមវីដេអូនេះបាទបើសិនជាចង់លក់ឡានបន្ទាន់បាទគឺថាខាងយើងខ្ញុំគឺនឹងទៅដល់ផ្ទះរបស់បងប្អូនផ្ទាល់តែម្ដងបងប្អូនអាចតាក់ទងមកគឺខាងយើងខ្ញុំគឺមានក្រុមការងារចុះទៅទិញឡានដល់ផ្ទះរបស់បងប្អូនទាំង25ខេត្តក្រុងផងដែរបាទបងប្អូននៅក្នុង YouTube ជួយចុច Subscribe ក៏ដូចជាចុចពាក្យជាវម្នាក់មួយផងបងប្អូននៅក្នុង TikTok ជួយឲ្យបេះដូងដូចជា Follow ម្នាក់មួយផងបងប្អូននៅក្នុង Facebook ជួយចុច Like Comment Share ម្នាក់មួយផងបាទដើម្បីទទួលបាននៅព័ត៌មានថ្មីៗជារៀងរាល់ថ្ងៃទាក់ទងជាមួយនឹងរថយន្តដែលមានគុណភាពល្អៗតម្លៃពិសេសពិសេសតម្លៃធូរធូរម៉ាស៊ីនគុណភាពល្អឡានស្អាតបាទចែកជូនទៅដល់បងប្អូនទាំងអស់គ្នាជ្រាបជាព័ត៌មានផងដែរបងប្អូនដែលចាប់អារម្មណ៍អាចមកទស្សនាផ្ទាល់បានទោះបីជាមកមើលត្រូវឬក៏មិនត្រូវក៏មិនជាអ្វីដែរខាងយើងខ្ញុំគឺមានការបើកទូលាយជូនទៅដល់បងប្អូនទាំងអស់គ្នាដើម្បីមកមើលជាក់ស្ដែងនិងតេស្តសាកល្បងបាទឡានមួយនេះផងដែរបាទគឺថាខាងខ្ញុំគឺបើកទូលាយទោះបីជាត្រូវមិនត្រូវនៅពេលដែលបងប្អូនសម្រេចថាយកហើយចាំយើងជជែកតម្លៃទៀតចឹងណាបងប្អូនទាំងអស់គ្នានិងក៏អរគុណទៅដល់បងប្អូនទាំងអស់គ្នាដែលតែងតែគ្រប់គ្រងការ៉ាស់លក់ឡានរបស់ខ្ញុំបាទកន្លងមកបាទគឺថាមានបងប្អូនយើងគាត់មកគ្រប់គ្រងមកជួយទិញច្រើនមែនតើបងប្អូនអរគ្នាដោយសារតែខាងខ្ញុំគឺលក់តែឡានស្អាតស្អាតឡានល្អល្អហើយតម្លៃពិសេសពិសេសដូច្នេះហើយទើបមានបងប្អូនយើងច្រើនបាទគ្រប់គ្រងការ៉ាស់លក់ឡានរបស់ខ្ញុំឥតឈប់ឈរបាទគឺមានបងប្អូនយើងមកមើលជាច្រើនអ្នកហោហែផងដែរជារៀងរាល់ថ្ងៃបាទដូច្នេះវីដេអូក៏ដល់ទីបញ្ចប់បាទសូមជូនពរទៅដល់បងប្អូនទាំងអស់គ្នាឲ្យមានសុខភាពល្អរកទទួលទានមានបានគ្រប់គ្រប់គ្នាជួបតែសំណាងល្អនៅក្នុងជីវិតធ្វើដំណើរទីចិត្តទីឆ្ងាយក៏មានសុខសុវត្ថិភាពគ្រប់គ្រប់គ្នាផងដែរសូមអរគុណ។